ផ្ទឺគឺវាខុសពីក្រវាញអញ្ចឹងឯងបងប្អូននេះផ្ទឺតតែមានភ្លៀងធ្លាក់មកវាដោះចេញមកវិញហើយនេះជាផ្ទឺដែលខ្ញុំយកមកដាំនៅផ្ទះបងប្អូនបាទអញ្ចឹងនៅរដូវក្តៅរដូវប្រាំងគឺវាងាប់ដើមហើយនៅពេលដែលមានភ្លៀងភ្លៀងធ្លាក់មកមេពីរមេមកវិញមកវាចាប់ផ្ដើមលាស់មកវិញហើយបងប្អូននេះសុទ្ធតែកូនផ្ទឺនេះខ្ញុំដាក់នេះកុំអោយមន់វាកាយបងប្អូនមន់វាកាយពេកអញ្ចឹងតើតែដាក់សម្រាស់ដាក់មែកឈើដាក់អង្រុតមន់អីហ្នឹងបានបានជាប់បាទបើតែវាដោះហួសចេះមកហើយលែងអីបងប្អូនបាទនេះជាដើមផ្ទឺដោយសារមានបងប្អូនយើងជាច្រើនច្រឡំដើមផ្ទឺជាមួយនឹងដើមក្រវាញបាទមិនថាតែផ្ទឺទេដើមរុក្ខជាតិមួយចំនួនផ្សេងទៀតគឺវាស្តៀងទៅនឹងក្រវាញជាហេតុធ្វើឲ្យបងប្អូនយើងមានការច្រឡំគ្នាបាទរវាងក្រវាញជាមួយនឹងរុក្ខជាតិផ្សេងផ្សេងទៀតនេះសាសនាមន់វិចឹកស៊ីបងប្អូននេះដាច់ដាច់ស្លឹកនេះគឺមន់វិចឹកស៊ីវាខ្ចីខ្ចីមន់វិចឹកស៊ីដូចអានេះចឹងតើដាក់រត់មន់ក្របពីលើចាំវាធំតិចចាំបើកវាបាទ។